ថ្ងៃទី3ខែមេសាឆ្នាំ1960 វេលាម៉ោង 12:46 នាទីប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់មានសេចក្តីសោកស្ដាយយ៉ាងអស្ចារ្យចំពោះការសោយប្រទីវង្គត់នៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសុរាម៉ារុទ្ធ เวลาประกาศที่มาภายใน5ឆ្នាំ1960ជាថ្ងៃទី1នៃព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះករុណាព្រះមហាកានចនកោនព្រះចៅព្រះរាជអាណាចក្រកម្ពុជាជាអមចាស់ជីវិតលើត្បូងបានចាប់ផ្ដើម សម្តេចព្រះមហាក្សត្រិយនៃជាអមចាស់ជីវិតលើត្បូងទ្រង់តតនាយទាហាននៃកងទ័ពអាកាសខេមរៈភូមិមិនហែព្រះកោនចុះតាមកដៃណាទៅតំកល់លើរាឆេនហើយហែចេញតាមទ្វារកណ្ដាលខាងមុខព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតទ្រង់ឡើងសោយរាជ្យសម្បត្តិក្នុងឆ្នាំ1966 ព្រះអង្គជាព្រះរាជបុត្រានៃសម្តេចក្រមព្រះវរចរណរិទ្ធនរោត្តមសុធិរស់និងសម្តេចខត្តយកល្យាណរាជសុដាភគវតីនរោត្តមផាងាងាមព្រះអង្គទ្រង់បានអភិសេកកាលពីឆ្នាំ 1920និងព្រះអង្គម្ចាស់សត្រិយនៃកូសុមនារីរតជាព្រះរាជបុត្រីនៃព្រះបាទសម្តេចព្រះស៊ីសុវត្ថិមុនីវង្ស ព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតត្រូវបានជ្រើសតាំងថ្វាយសោយរាជ្យសម្បត្តិបន្តពីព្រះរាជប្រិយបុត្រឆ្នាំនៃព្រះអង្គដោយហេតុមកពីការដាក់រាជនៃព្រះបាទសម្តេចព្រះនរោត្តមសីហនុកាលពីឆ្នាំ 1969មុនពេលឡើងសោយរាជ្យសម្បត្តិព្រះអង្គជាក្រុមប្រឹក្សាព្រះរាជសម្បត្តិនិងជាប្រធាននៃក្រុមព្រះរាជានុសិទ្ធិជាច្រើនលើកហើយមានព្រះសម្បញ្ញញ្ញៈទទួលការខុសត្រូវលើព្រះអង្គ ក្នុងវេលាព្រះរាជប្រិយបុត្រនៃព្រះអង្គទ្រង់ស្ដេចយាងស្វែងរកឯករាជ្យបូជាដល់ជាតិប្រជារាស្ត្រខ្មែរទាំងមូលមានសេចក្តីសោកស្ដាយជាទីបំផុតចំពោះព្រះប្រិយមហាក្សត្រដែលជាព្រះបិតាជាតិជាទីគោរព ខោនព្រះរាជទ្រព្យទាំងអស់នេះគ្មានឱកាសនឹងចេញមកសម្ដែងចំពោះព្រះភ័ក្រនៃព្រះអង្គទៀតឡើយព្រះបរមកោបានហែចេញក្រៅតាមទ្វារកណ្ដាលខាងមុខទៅដល់ព្រះរាជរថបោះសបុក Thank you.
ព្រះរាជពិធីដង្ហែព្រះបរមសពមានប្រវែងប្រហែល 4 គីឡូម៉ែត្រ ប្រជាពលរដ្ឋខ្មែរគ្រប់ជាន់ថ្នាក់មកពីគ្រប់ទិស ហើយនឹងជាតិបរទេសជាច្រើនឈរដេកដាក់ពាក់ពេញតាមចិញ្ចើមថ្នល់ ដើម្បីនឹងសម្ដែងជារវៈភក្តីហើយនឹងថ្លែងសេចក្តីសោកស្ដាយចំពោះព្រះបរមសព គ្រឿងត្រៃចីវរនិងស្បង់បរិក្ខារផ្សេងៗ ព្រះទីនាំងអាសដរព្រះរាជរដ្ឋសម្រាប់ពិធីអភិសេក Thank you.
hai tam vi thay ban chụp bay đòn pê chụp mà đòn mà đòn pê song hốc sắp pra mùi ong thuai pê sắp tập bạc có đòi pê vinh nhiên khăn này pê bà rô mà sọp ព្រះរាជរដ្ឋបសុបុកបានហែកាត់ព្រះបរមរាជវាំងជិតមកដល់បរិវេណព្រះមេរុ សម្តេចព្រះមហាក្សត្រិយានីនិងសម្តេចព្រះឧបយុវរាជទ្រង់រងចាំព្រះបរមសព